ងប្អូនរបស់យើងបានធ្វើការទូទីត្រូវកាលពីសប្តាហ៍លោក Kevin និងកញ្ញាធីវីចាស់ក្រុមទី1ដូច្នេះសូមអញ្ជើញតែម្ដងបាទសូមអញ្ជើញបាទបងប្អូនរត់នៅទីក្រុងភ្នំពេញឬតាមបណ្ដាខេត្តណាតាមបណ្ដាខេត្តកពតមកខេត្តកពតកពតហ៎ចាកពតចិនអីចិនកពតអីអត់ទេខ្មែរចាមកបានប៉ុន្មានថ្ងៃដែរមកតែមកទឹកមិញមកមកទឹកមិញចាបើចឹងត្រូវត្រឡប់ទៅវិញពេលដែលបានថាវិការហើយមែនទេបងបាទចាចាំមេថាក្រុមទី1ខ្ញុំផ្ញើសារមកប្រហែលដងដែរហើយមក2ដងបង2ដងហើយយល់យ៉ាងណាដែរចំពោះកម្មវិធីចិត្តឆាបានយល់ថាកម្មវិធីល្អល្អសប្បាយរីករាយទេបងបាទហើយទស្សនាម្នាក់ឯងឬក៏មួយម៉ាក់ម៉ាក់ម៉ាក់ប៉ាក្រុមសាដែរបាទក្រុមសាទាំងអស់ក្រុមសាម៉ាក់នេះម្នាក់ទាំងអស់ហើយ5នាក់បងតែនេះចាស់ចាំបានទឹកប្រាក់ដែលបើកបាននៅក្នុងសប្តាហ៍នេះមានទឹកប្រាក់ប៉ុន្មានដែរអើយ700,000ហ្មង700,000ច្រឡំឯង60ឯងបាទឥឡូវខ្ញុំមកប៉ាម៉ាក់មើលទូទោះខ្ញុំមួយមើលអត់ទេនេះខ្ញុំសូមធ្វើការបង្កលជូនជាមួយទឹកប្រាក់ចំនួន300,000ផងដែរចាដែលតារាកិត្តិយសបើកកាលពីសប្តាហ៍មុនគឺបាន600,000ខ្ញុំមកចែកជាពីរជូនបងប្អូនប្រុសចាអរគុណច្រើនជូនបសនាល្អអរគុណបាយបាយអរគុណដល់ឡានីយ៉ាតាមពីការចាត់រង្វាន់ជូនដល់អតិថិជនដែលបានទូទាយការពិសាបណ្ដាមុនផងដែរសូមជួយសូមជួយបាទអរគុណច្រើនដល់ឡានីយើងធ្វើការចាត់រង្វាន់ជូនទៅដល់បងប្អូនរបស់យើងដែលបានធ្វើការទូទាយត្រូវការពិសាបណ្ដាមុនគឺសប្ដាហ៍លោកឈិនកសលនិងនាងឈិនសូរ៉ាវីចានាងឈិនសូរ៉ាវីចាបាទអញ្ចឹងមិនដឹងថាអតិជនដែលមានលេខទូរស័ព្ទប្រមាណដែលបានធ្វើការទូទាត្រូវព្រោះថាមានច្រើនណាយើងបានស្តុកទុកអ្នកដែលបានទូទាត្រូវទាំងអស់ឥឡូវនេះខ្ញុំបានរាប់ជូនកញ្ញារត់ចាប់ដើមតែម្ដង1 2 3ចាប់ដើមរង្វាន់ទី1នេះគឺទទួលបានជាមួយនឹងទឹកប្រាក់បែងចែកជា2ជាមួយតារាកិត្តិយសនិងទទួលបាននៅកាតកុសចំនួន $50ផងដែរឥឡូវខ្ញុំបានរាប់1 2 3សូមបញ្ឈប់តែម្ដង1 2 3បញ្ឈប់បាទគឺបានទៅលើអតិថិជនដែលមានលេខទូរស័ព្ទ090 90 11 62ចា៎ឥឡូវយើងចូលដល់រង្វាន់ទី2ជាបន្តទៀតរង្វាន់ទី2គឺទទួលបានជាមួយនឹងទូរស័ព្ទដៃស៊ីម2របស់ Beeline មួយគ្រឿងនឹងទទួលបានជាមួយនឹងកាតកុសចំនួន $10បាទចាប់ដើមអរគុណមែនទែនសម្រាប់អតិថិជនដែលបានគាំទ្រជាមួយនឹងប្រព័ន្ធទូរស័ព្ទចល័ត Beeline និងបានផ្ញើសារមកកាន់កម្មវិធីចិច្ចឆាបាទឥឡូវនេះសូមបញ្ឈប់បាទគឺមានលេខទូរស័ព្ទ068 98 08 93ចា៎គឺ068 880 893បាទរង្វាន់ជាបន្តទៀតចា៎គឺរង្វាន់ទី3ចាប់ផ្ដើមចារង្វាន់ទី3នេះគឺទទួលបាននៅកាតកុសចំនួន $20បាយឲ្យសមាជិកជំរាបជូនផងដែរថាសម្រាប់កាតកុសចាសម្រាប់កាតកុសរង្វាន់ទី3រង្វាន់ទី4និងរង្វាន់ទី5សម្រាប់ក្រុមហ៊ុននឹងធ្វើការបញ្ចូលទៅក្នុងលេខទូរស័ព្ទរបស់លោកអ្នកដោយស្វ័យប្រវត្តិតែម្ដងចាហើយសម្រាប់រង្វាន់ទី1និងរង្វាន់ទី2យើងនឹងធ្វើការទំនាក់ទំនងទៅម្ចាស់លេខដែលបានឈ្នះរង្វាន់ចាឥឡូវយើងសូមបញ្ឈប់តែម្ដងបញ្ឈប់មកគឺមានលេខទូរស័ព្ទ090 63 65 34ចាគឺមានលេខទូរស័ព្ទ090 636 534បាទឥឡូវយើងបន្តទៅរង្វាន់មួយទៀតបាទកញ្ញារត់ទី4បាទគឺរង្វាន់កាតកុសចំនួន $10ចំនួន $10បាទយើងនឹងធ្វើការបញ្ចូលរង្វាន់នេះដោយស្វ័យប្រវត្តិតែម្ដងចាចាប់ដើមចាតាអតិថិជនរូបណាដែលត្រូវរង្វាន់ជាបន្តទៀតចាសូមបញ្ឈប់តែម្ដងបញ្ឈប់ពីបានលើអតិថិជនដែលមានលេខទូរស័ព្ទ090 67 64 86ចាគឺមានលេខ090 676 486បាទលើបន្តទៅរង្វាន់ចុងក្រោយគឺការកក់$5ចាចាប់ដើមចាឥឡូវនេះលេខរបស់យើងកំពុងតែរត់ទៅយ៉ាងលឿនហើយសម្រាប់លេខទូរស័ព្ទរបស់យើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍គាត់ទស្សនាកម្មវិធីច្រើនហើយក៏គាត់បានផ្ញើសារមកកាន់កម្មវិធីក៏កាន់តែច្រើនផងដែរបាទឥឡូវនេះបញ្ឈប់
លទូរស័ព្ទ09709009ចាគឺមានលេខទូរស័ព្ទ09709009ចាក៏ចូលរួមអបអរសាទរដល់អតិថិជននៅបានត្រូវរង្វាន់ចាកាលពីសប្តាហ៍មុនគឺសប្តាហ៍លោកឈិនកុសលនិងអ្នកនាងឈិនសុរាវីចាគឺក្រុមទី3ឥឡូវនេះដើម្បីកុំឲ្យអស់លោកលោកស្រីអ្នកនាងកញ្ញាទន្ទឹងរង់ចាំយូរថាតាកាបើកផ្លាក់នេះនឹងទទួលបានជាមួយនឹងទឹកប្រាក់ប្រមាណដូច្នេះសូមទស្សនាជាមួយនឹងការបើកផ្លាក់របស់តារាកិត្តិយសទាំងអស់គ្នាចាសសូមអញ្ជើញ